សួរបងប្អូនអ្នកគ្នាញ៉េមកលេង PLP ម្ដងបងប្អូននេះហើយយើងចូល PLP ហើយចូលថ្នាក់ទី4ឬហើយខ្ញុំចុចចង់លេងភាសាខ្មែរអញ្ចឹងខ្ញុំជ្រើសមេរៀនពីដំបូងយើងមិនសូវចេះអីទេអញ្ចឹងយើងបើយើងរៀនដល់ណាយើងចុចដល់នឹងទៅចង់ចុចមេរៀនអីក៏បានដែរឲ្យតែយើងចេះអញ្ចឹងខ្ញុំចុចមេរៀនទី7បើយើងមិនទាន់ចេះអានទេយើងដាក់ថានិយមន័យអញ្ចឹងគេឲ្យអានអញ្ចឹងចាំយើងអានណា ដោយសារពីព្រោះដោយសារព្រោះតែ ឃើញហើយបងប្អូនអាហ្នឹងគេអានឲ្យណានិយមន័យបើយើងអានថាហេតុ ជាហេតុការកើតមុន ឃើញអត់យើងធ្វើតែអញ្ចឹងក៏បានដែរមិនបាច់ធ្វើអីច្រើនក៏បានដែរនេះអញ្ចឹងយើងគិតចេះវិញ ជាគឺជាទំនងរបស់អំពើនិងផលដែលបានមកពីអំពើនោះ ខ្ញុំមើលក៏ដឹងដែរបើអានក៏ដឹងដែរបងប្អូនឥឡូវយើងជិះអាហ្នឹងគឺជាគុណកិរិយាហើយនេះគឺជាពាក្យសម្គាល់ផលឃើញទេអត់តែយើងត្រូវគឺគេដាក់ទេដល់ឲ្យយើងបើសិនជាអ្នកណាចង់ download download បានចូលសាលារៀនក៏បានដែរឥឡូវយើងចុចចេះបើយើងចង់ធ្វើប្រឡងធ្វើទៅនេះប្រឡងសិតតែប្រឡងនេះតេស្តមេរៀនឬក៏ប្រឡងក៏បានដែរនេះបណ្ណាល័យកម្រងវីដេអូវេទិកាគេចាប់ផ្ទះប្រឡងតាមដានមេរៀនអញ្ចឹង អានេះគឺកន្លែងរៀនធម្មតារៀនធម្មតាហ្នឹងបងប្អូនចង់អាហ្នឹងក៏បានឬក៏ប្រឡងក៏បានដែរអញ្ចឹងអ្នកណាអឹមចង់លេងដែរអញ្ចឹងបងប្អូនចូលទៅហើយនេះឈ្មោះយើងបានជួអកូផងបាយបាយ។